ព្រះអាទិត្យរះរំលងកំពូលភ្នំខណៈដែលដារីកាសម្លឹងមើលទៅទ្រង់មាន់របស់នាងបេះដូងនាងពោពេញដោយក្តីរំភើបរីករាយសម្រាប់ថ្ងៃខាងមុខដោយការយកចិត្តទុកដាក់ដារីកាបានស្រោចទឹកដល់ដើមឈើនីមួយៗដោយបន្លឺសំឡេងយ៉ាងសប្បាយរីករាយរាល់ដំណក់ទឹកជាការសញ្ញានៃការរីកចម្រើននិងភាពរីករាយទោះមានការបែកបាក់ក្រោលគោក៏ដោយដារីកាមិនដែលពិបាកចិត្តឬការទុក្ខអ្វីឡើយនាងយកឧបករណ៍មកជួសជុលរបងឡើងវិញទាំងសប្បាយរីករាយនិងសើចក្អាកក្អាយបន្ទាប់ពីធ្វើការងាររួចរាល់ទាំងទឹកចិត្តសប្បាយរីករាយផងនោះដារីកាបានចែកផ្លែប៉ោមដល់សត្វពពែរបស់នាងនៅក្រោមដើមឈើជាមួយនឹងភាពសុខសាន្តនៃស្ថានរបស់នាងពេលមេឃប្រែទៅជាពណ៌មាសដារីកាញឹមពេលវេលារបស់នាងពោពេញទៅដោយភាពសប្បាយរីករាយបេះដូងរបស់នាងក៏រំភើបញាប់ញ័រដោយសារតែរឿងសាមញ្ញជាមួយនឹងភាពភ្លឺស្វាង